សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានវីដេអូថ្មីមួយទៀតមកចែករំលែកបងប្អូនទាំងអស់គ្នាដោយវីដេអូមុនខ្ញុំនិយាយអំពីការបិទ browser ដោយរក្សានៅ tab ទាំងអស់ដែលយើងបានបើកនៅក្នុង browser Firefox ថ្ងៃនេះយើងមកធ្វើរបៀបនឹងដូចគ្នាប៉ុន្តែនៅក្នុង browser Google Chrome វិញម្ដងហើយដើម្បីកុំឲ្យខាតពេលយូរយើងចូលទៅកាន់វីដេអូទាំងអស់គ្នាដំបូងខ្ញុំបើក Google Chrome មកហើយខ្ញុំបើក tab ខ្ញុំបើក tab 2-3 ចឹងមកបន្ទាប់មកខ្ញុំបានបើក tab 3ហ្នឹងហើយដើម្បីចូលបានយើងចូលទៅចំណុច3 setting បន្ទាប់មកទៀតយើងចូលទៅ on startupon startup យើង select យក continue where you left off អញ្ចឹងគាត់តែបងប្អូនប្រើតែប៉ុណ្្នឹងមកគឺ tab ទាំងប្រមាណដែលយើងបានបើគឺវា save នៅក្នុងនេះអញ្ចឹងខ្ញុំបិទហើយខ្ញុំបើកឡើងវិញ tab ទាំងប្រមាណដែលខ្ញុំបានបើមិញគឺវា save នៅក្នុងមកអូខេអរគុណថ្ងៃនេះមានតែប៉ុណ្្នឹងទេអរគុណសម្រាប់ការទស្សនា complete ជួយ subscribe channel ម្នាក់មួយផងអរគុណ